ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើបុកមីបុកមីឬក៏គេហៅញាំមីក៏បានដែរបងប្អូនពីព្រោះនេះខ្ញុំយកអត់យកវាទៅបុកក្នុងត្បាល់ទេគឺនេះខ្ញុំយកវាទៅញាំនៅក្នុងចានណាចាប៉ុន្តែគឺបើឈ្មោះហ្មងគឺគេហៅបុកមីចានេះខ្ញុំមកតាមសំណូមពររបស់បងប្អូនឥឡូវកុំឲ្យខាតពេលយូរដំបូងគឺខ្ញុំមានស្ករត្នោតហ្នឹងចំនួន300ក្រាមខ្ញុំយកវាទៅបុកឲ្យម៉ត់សិនមុននឹងយកវាទៅដាក់ក្នុងឆ្នាំងគឺនេះខ្ញុំធ្វើទឹកសម្រាប់ញាំឬក៏បុកមីហ្នឹងបងប្អូនហើយបន្ទាប់មកខ្ញុំមានទឹកហើយនឹងទឹកត្រីបន្ទាប់មកទឹកអំពិលទុំទឹកអំពិលទុំបងប្អូនដាក់មើលស្មានតាមហ្នឹងបងប្អូននេះខ្ញុំសម្រាប់នេះខ្ញុំដាក់វាប្រហែលជា7200ក្រាមហើយទឹកប្រហុកដូចគ្នាទឹកប្រហុកនេះគឺនេះខ្ញុំទិញគេណាចាបងប្អូនអាចយកទឹកប្រហុកទៅដាក់កូរជាមួយនឹងទឹកឲ្យបាន200មីលីលីត្រឬ200ក្រាមហ្នឹងណានេះខ្ញុំដាក់វាប្រហែលជាពាក់កណ្ដាលដបហ្នឹងគឺមានចំនួន200ក្រាមហើយនេះខ្ញុំធ្វើឲ្យទុកវាឲ្យយើងត្រជាក់គឺវាខាប់បែបហ្នឹងហើយទឹកប្រហុកហ្នឹងគឺនេះខ្ញុំធ្វើច្រើនបានចិត្តមួយកូនឆ្នាំងបងប្អូនដើម្បីទុកធ្វើម្ហូបផ្សេងៗឥឡូវនេះខ្ញុំដួសវាមួយកូនចានយកមកលាយជាមួយនឹងម្ទេសដើម្បីយកទៅធ្វើបុកមីហ្នឹងណាហើយនេះខ្ញុំថែមខូចក្រូចឆ្មារហ្នឹងចំនួន1ទៀតបន្ទាប់មកយើងភ្លក់មើលទៅបងប្អូនថែមថយតាមចំណងចំណូលចិត្តណាហើយនេះជាគ្រឿងផ្សំបន្ទាប់មានដូចជាបង្គាហើយសាច់ប៉ាតេសាច់ប្រហិតហើយនិងសាច់ក្តាមបន្ទាប់មកខ្ញុំមានដូចជាប៉េងប៉ោជីវ៉ាន់ស៊ុយហើយនិងគីមឆៃឥឡូវខ្ញុំយកសាច់ប្រហិតអីហ្នឹងចាយកទៅហាន់វាជាណិតស្អាតស្ដាប់បន្ទាប់មកយកវាទៅស្រុះទឹកចានេះខ្ញុំស្រុះទឹកយកប៉ាតេទៅស្រុះហើយប្រហិតនឹងដូចគ្នានិយាយទៅខ្ញុំយកសាច់ដែលត្រូវស្រុះទឹកឲ្យឆ្អិននឹងគឺនេះខ្ញុំយកវាទៅស្រុះទឹកទាំងអស់ហើយបន្ទាប់មកគឺនេះខ្ញុំយកបង្គាខ្ញុំបកសំបកកាត់ក្បាលវាចេញចាសម្អាតវាទៅហើយនេះខ្ញុំស្រុះវាដើម្បីឲ្យវាឆ្អិនស្រុះវាតាមមួយផ្លែទេបងប្អូនបាច់ឲ្យឆ្អិនពេកចាហើយនេះមីនេះខ្ញុំមានចំនួន2កញ្ចប់នេះខ្ញុំប្រើមីកូរ៉េបងប្អូនមីកូរ៉េនឹងគឺឆ្ងាញ់ណាស់សាច់មីនឹងគឺវាអត់ដូចមីសៀមបងប្អូនវាឡើងល្មួតចាល្មួតស្វិតឆ្ងាញ់ណាស់ធ្វើជាមួយនឹងបុកមីហ្នឹងណាឥឡូវបន្ទាប់ពីរៀបចំបន្លែហើយនឹងគ្រឿងផ្សំទាំងអស់ហើយខ្ញុំចាប់ដើមយកវាទៅបុកឬក៏យកវាទៅញាំអញ្ចឹងតែម្ដងបងប្អូនបើសិនជាបងប្អូនមានត្បាល់ធំអីបងប្អូនអាចចាយកវាទៅបុកញុំវាចាក្នុងត្បាល់ណាចាប៉ុន្តែនេះខ្ញុំអត់មានអញ្ចឹងនេះខ្ញុំយកវាមកធ្វើដូចញាំគឺខ្ញុំដាក់មីហើយបន្ទាប់មកដាក់សាច់ចាសាច់មានប្រមាណមុខហ្នឹងដូចជាសាច់ប្រហិតសាច់ក្តាមសាច់ចាបង្គាហ្នឹងគឺយើងដាក់មកទាំងអស់មកហើយបន្ទាប់មកគឺបន្លែមានដូចជាប៉េងប៉ោះជីគីមឆៃខ្ទឹមបារាំងអីអញ្ចឹងបន្ទាប់មកយើងយកទឹកជ្រលក់យើងហ្នឹងចាទឹកប្រហុកយើងហ្នឹងយកមកស្រោចពីលើហើយចាច្បល់វាទៅជាការស្រេចនិយាយទៅយើងធ្វើដូចញាំអញ្ចឹងគ្រាន់តែថាគ្រឿងផ្សំគឺរបៀបបុកមីបងប្អូនពីព្រោះវាមានលាយជាមួយនឹងទឹកប្រហុកអីអញ្ចឹងទឹកអំពិលទុំចាហើយយើងច្របល់វាទៅបងប្អូនគឺថាយកមកល្មមរសជាតិយើងបែបជូរហឹរប្រៃល្មមចាហើយផ្អែមចាគឺថាឆ្ងាញ់តែម្ដងបងប្អូនហើយនេះខ្ញុំលីប៉ុណ្ណឹងគឺថាល្មមចាប់មាត់ញ៉ាំទៅនិយាយពីថាជាតិឬជាតិបងប្អូនអើយឆ្ងាញ់មែនតើចាហើយយើងញ៉ាំទៅប៉ះជាមួយនឹងសាច់ប៉ាតេសាច់ប្រហិតសាច់បង្គាអីចឹងចាវាត្រូវគ្នានឹងរសជាតិទឹកប្រហុកយើងណាគឺថាឆ្ងាញ់ណាបងប្អូនហើយទឹកអំពិលទុំហើយនឹងទឹកប្រហុកហ្នឹងគឺនេះខ្ញុំធ្វើបានច្រើននេះខ្ញុំធ្វើចិត្តមួយឆ្នាំមើលមួយកូនឆ្នាំហ្នឹងសម្រាប់ទុកញោមត្រីសាម៉ុនបងប្អូនឃ្លានត្រីសាម៉ុនណាអញ្ចឹងនេះខ្ញុំក៏ធ្វើច្រើនហើយទឹកប្រហុកហ្នឹងគឺបងប្អូនអាចយកទៅចាធ្វើបុកល្ហុងអីក៏បានដែរណាបងប្អូនចាបុកមីឬក៏ញាំមីហ្នឹងគឺឆ្ងាញ់មួយបែបពីញាំមីសួរចាដែលនេះខ្ញុំបានចេញវីដេអូពីថ្ងៃមុនណាបងប្អូនអញ្ចឹងបងប្អូនអាចសាកល្បង